ស្រ្តី២នាក់មកដៃកូនសង្ស័យចោះទៅជួយសัตว์ឆ្កែធ្លាក់ចូលទឹកស្រះបណ្ដាលឲ្យលងទឹកស្លាប់ទាំង២នាក់ ស្រ្តី២អ្នកម្ដាយកូនបានលងទឹកស្លាបក្រោយចោទទៅជួយសัตว์ឆ្កែរបស់ខ្លួនដែលធ្លាក់ចោទទឹកស្រាហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង5ថ្ងៃទី18ខែមករាឆ្នាំ2021នៅស្រាចិនចំត្រីមួយកន្លែងស្ថិតនៅភូមិដោមថ្កូវសង្កាត់កោះរងក្រុងកោះរងខេត្តប្រស័យហនុសមាជិកបានឲ្យដឹងថាជនរងគ្រោះទាំង២មានឈ្មោះមិនសុភាពភេទស្រីអាយុ40ឆ្នាំត្រូវជាម្ដាយនិងឈ្មោះយ៉ឹមគីមួយអាយុ16ឆ្នាំត្រូវជាកូនរស់នៅភូមិកើតហេតុខាងលើបើតាម អពព័រមានពីប្រជាពលរដ្ឋឈ្មោះសួនសម្បត្តិភេទប្រុសអាយុ32ឆ្នាំនៅចិត្តកន្លែងកាត់ហេតុបានឲ្យដឹងថាមុនកាត់ហេតុគាត់បានឃើញជនរងគ្រោះមដាយកូនជិះម៉ូតូចូលទៅប្រែកកណ្ដាលស្រះចិញ្ចឹមត្រីរបស់ឈ្មោះសោមហើយសង្ស័យថាជនរងគ្រោះចុះទៅជួយសัตว์ឆ្កែរបស់ខ្លួនដែលធ្លាក់ចូលក្នុងទឹកស្រះទើបបានដាល់ឲ្យលងទឹកស្លាប់ទាំងពីរនាក់មដាយកូននៅក្នុងស្រះនោះតែម្ដងជំនវិញករណីនេះសមត្តកិច្ចជំនាញនឹងធ្វើកោសលវិច័យបន្ថែមដើម្បីបញ្ជាក់ការស្លាប់របស់ជនរងគ្រោះផងដែរពីនាងឃ សំអូនដែលតាម news